អសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel ចំណេះដឹងថ្ងៃនេះខ្ញុំនឹងចែករំលែកចំណេះដឹងមួយទាក់ទងជាមួយនឹង Vocabulary ដែលយកមកពីសៀវភៅ English File Beginner New English File Word List តោះចាប់ផ្ដើមទាំងអស់គ្នាមេរៀនទី 1Aទី1 0 បកប្រែយើងឃើញក្នុងរូបភាពហើយគឺបកប្រែលេខ0ជាលេខ0លេខ0 number 0 nothing of something មានថា0អត់មានអីរបស់ទេ1លេខ1 number 1លេខ1 number 1 the number of sun in the sky yeah 2 let be the number 2 the number of wheels on a bicycle number 2 បកប្រែថាលេខ2 number 3លេខ3 yes 3 it means th or double e 3លេខ3 4 លេខ4 the number 4 the number of season in a year 5 លេខ5 the number 5 the number of finger we have on one hand 6 លេខ6 the number 6 the number of string on some guitars លេខ1លេខឃើញក្នុងរូបភាព7 លេខ7 the number 7 the number of day in a week ញ៉ាយ៉ាងចឹងហើយគឺមានចំនួន7ថ្ងៃក្នុងមួយសប្តាហ៍7 8 លេខ8 the number 8 the number of flag on a spider ចេញដល់ជើងពីងពាកមានចំនួន8ពីចឹងថាលេខ8តំណាងឲ្យជើងពីងពាកណា9លេខ9 the number 9 the number 9 of month in a normal pregnancy ចឹងលេខ9តំណាងឲ្យខែដែលអ្នកប្រពន្ធធម្មតាថាទៅស្ត្រីប្រពន្ធក្នុងរយៈពេល9ខែយ៉ាងនេះក៏ជាការជាក់ទៅជាមួយលេខ9លេខ10លេខ10 number 10 the number of finger we have on both hand ណាអញ្ចឹងដៃម្យ៉ាងមាន5ដៃម្យ៉ាងទៀតមាន5ទាំងអស់គឺ10 10លេខ10ទៀត Monday បកប្រែថាថ្ងៃច័ន្ទអញ្ចឹងជួយរូបភាពជារូបភាព calendar the day that take place after Sunday អញ្ចឹងថ្ងៃច័ន្ទគឺជាថ្ងៃបន្ទាប់ពីថ្ងៃអាទិត្យ Tuesday ថ្ងៃអង្គារ the day that take place after Monday Tuesday ថ្ងៃអង្គារ Wednesday ថ្ងៃពុធ the day that take place after Tuesday មែនទេវាជាថ្ងៃបន្តពីថ្ងៃអង្គារ Thursday ថ្ងៃប្រហ័ស Thursday ថ្ងៃប្រហ័ស the day that take place after Wednesday Friday ថ្ងៃសុក្រនៅក្នុង calendar វាថ្ងៃសុក្រគឺមាន2មាន30ជាគូរបស់យើងដឹងថាថ្ងៃសុក្រនៅក្នុង calendar ណាឡង់យីជាភាសាខ្មែរដែលយើងบอกថាឡង់យីSaturday
ngày sau Sunday ngày tịch hello Tuesday a word we say when we see someone and want to greet them or when we begin to talk on the phone គឺជាពាក្យមួយដែលយើងនិយាយនៅពេលដែលយើងជួបនរណាម្នាក់ហើយយើងចង់ស្វាគមន៍ពួកគេឬក៏នៅពេលដែលពួកយើងចាប់ផ្ដើមនិយាយទូរស័ព្ទពាក្យថា hello សួស្តី hi ក៏បកប្រែទៅសួស្តីដែរ a word we say when we see someone and want to greet them គឺជាពាក្យមួយដែលយើងនិយាយនៅពេលដែលយើងឃើញនរណាម្នាក់ហើយយើងចង់ស្វាគមន៍ពួកគេ hi សួស្តី yes បាទឬក៏ចាស់បាទសម្រាប់លោកប្រុសចាស់សម្រាប់លោកស្រី a word that so we agree with something or think that is true when answering the question ណាគឺជាពាក្យមួយដែលបង្ហាញថាយើងចាប់ផ្ដើមជាមួយនឹងអ្វីនោះគឺយើងគិតថាវាគឺជារឿងត្រឹមត្រូវនៅពេលដែលយើងឆ្លើយទៅនឹងសំណួរត្រូវអត់ yes ត្រូវខុសអត់ yeah ខុសចឹងគឺការឆ្លើយសំណួរ no yes no បកប្រែទៅទេ used to give an answer to the question showing that we do not agree or it is not true ប្រើប្រាស់ដើម្បីឆ្លើយទៅនឹងសំណួរដែលបង្ហាញថាយើងមិនយល់ស្របឬវាមិនត្រឹមត្រូវ okay said to show that we are agreeing to do something or we agree with someone និយាយថានិយាយដើម្បីបង្ហាញថាយើងយល់ស្របដើម្បីធ្វើរឿងហ្នឹងពួកយើងយល់ព្រមធ្វើរឿងហ្នឹងណាអូខេមានអីអូខេមានអីមានបោះសាមញ្ញអូខេអត់តា saying អរគុណ said when someone help us or does something nice for us និយាយនៅពេលដែលនរណាម្នាក់ជួយយើងឬក៏ធ្វើអ្វីមួយល្អៗមកកាន់យើងអញ្ចឹងយើងអរគុណទៅកាន់គេណា saying អរគុណ sorry សុំទោស a word we say to apologize for something or to say we are embarrassed គឺជាពាក្យមួយដែលយើងនិយាយដើម្បីសុំទោសសម្រាប់រឿងអ្វីមួយឬក៏និយាយនៅពេលដែលពួកយើងមានការខ្មាស់អៀនឬក៏មានការប្រព្រឹត្តកំហុសឆ្គងអ្វីមួយ sorry សុំទោស sorry goodbye a word that we say when we are leaving or someone is leaving or the end of phone call គឺជាពាក្យដែលយើងនិយាយនៅពេលដែលយើងចាក់ចេញឬក៏នរណាម្នាក់ចាក់ចេញពីយើងឬក៏យើងបានចុចបិទទូរស័ព្ទហើយយើងនិយាយថា goodbye listen hi bye ដូចគ្នាជាមួយនឹង goodbye ដែរ bye ចឹងមេរៀននេះត្រូវបានបញ្ចប់សូមអរគុណសម្រាប់ការតាមដានបើសិនជាចូលចិត្តសូមចុច like ហើយនិង subscribe ដើម្បីទទួលបានវីដេអូថ្មីៗសូមអរគុណដល់បងប្អូនដែលចំណាយពេលដើម្បីតាមដាន